ពាក្យថាអំពើល្អអាក្រក់ហើយនឹងផលកាលណាបើយើងយល់ទៅនឹងបានបានការប្រណិប័តទៅទាំងអស់បានទៅបុកហើយចម្រើនឡើងដូច្នេះយើងត្រូវស្គាល់ថាអំពើល្អដូចជាអ្នកធ្វើទានការឲ្យទានកាត់ជាអំពើល្អមួយអ្នករក្សាសិលសិល5សិល8សិល10លើកតួយ៉ាងចឹងមកកម្មសិលចឹងអង្គុយចឹងអង្គុយធ្វើសិលហើយក៏ព្រះអង្គបួសកម្មសិល4សិក្ខាបទ227នឹងអ្នកធ្វើល្អណាអ្នកធ្វើភាវនាគឺចម្រើនកម្មដ្ឋានហ្នឹងអ្នកធ្វើល្អអ្នកកសាងផ្លូវថ្នល់ណាយើងតបមកទៅកាត់យកដីបើកវិធីមកចាក់ឡើងផ្លូវឃើញផ្លូវណាទៅហុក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 ពិបាកដើរពិបាកជិះកង់ជិះម៉ូតូជិះឡានហើយគេក៏កាន់វិធីមួយយកមកកាប់ចាក់ដូចយើងធ្វើដំណើរទៅខេត្តស្វាយរៀងអីអត់តែលុកឃើញមនុស្សក្មេងមនុស្សចាស់ជរាមនុស្សអីយ៉ាងម៉េចកាន់វិធីមកចាក់ដល់ទៅប្រជាគេចាក់ដើម្បីចង់បានលុយអំពីអ្នកធ្វើការងារក៏អំពីអ្នកដំណើរក៏ឈ្មោះថាអំពើល្អរបស់គេដែរនេះហើយតែជីកីឡានគេឃើញហ្នឹងគេឲ្យ100វាឲ្យ500ឲ្យ1000នេះជាផលនៃអំពើល្អរបស់អង្គទីណាអ្នកលើកតួយ៉ាងឲ្យចេញចេះមកកុំឲ្យវាកប់ពេកណានឹងជាខាងអំពើល្អសូម្បីតែធ្វើដំណើរទៅឲ្យប្រាផ្លូវទេនិយាយផ្លូវហ្នឹងទៅណាទៅផ្សារថ្មីផ្លូវណាទៅផ្សារទៅនេះទៅទៅនេះមួយនេះជាអំពើល្អរបស់គេមួយទេចឹងអំពើល្អនឹងមានដល់ទៅ10ឋានណាអំពើល្អខ្លះកើតពីឲ្យទានអំពើល្អខ្លះកើតពីកាន់សិលអំពើល្អខ្លះកើតពីភាវនារៀនសូត្រអំពើល្អខ្លះកើតពីធ្វើការងារបម្រើបំរាស់មហាជនណាបម្រើបំរាស់មហាជនចាប់តែអំពើល្អទាំងអស់បាត់ធម៌ក៏អំពើល្អសម្ដែងធម៌បញ្យលធម៌ណែនាំបង្ហាញផ្លូវប្រាប់មនុស្សសត្វទាំងអស់ផ្លូវលើកផ្លូវធម៌ឲ្យស្គាល់ថានេះប្រយោជន៍បច្ចុប្បន្ននេះប្រយោជន៍ប្រាក់លោកនេះប្រយោជន៍និព្វានដូចជាអ្នកកាន់ការប្រទេសតាំងពីព្រះមហាក្សត្ររហូតដល់មកនាយករដ្ឋមន្ត្រីរហូតដល់រដ្ឋមន្ត្រីអនុរដ្ឋមន្ត្រីแล้วก็สบายខេត្តสบายស្រុកสบายឃុំអ្នកធ្វើការងារទាំងអស់ជាសមាជិកគណៈសមាជិកានៅក្នុងសភាទាំងអស់ដែលតែងច្បាប់ឲ្យមនុស្សតើស្អីទេនឹងជាអំពើល្អណាអ្នកដែលកាន់ច្បាប់ទៀតថាយុត្តិធម៌ទៅតាមយត្រានៅក្នុងច្បាប់រដ្ឋធម្មនុញ្ញមានជាង100មាត្រាហ្នឹងគេថាយុត្តិធម៌មួយម៉ាត់ម្នាក់ឯងឲ្យថាអំពើល្អអញ្ចឹងបានលោកតែយើងសប្តាហ៍ថ្ងៃនេះមានបង្កើតនៅភាពមួយគេហៅលទ្ធិប្រជាធិបតេយ្យនាំក៏ជាបច្ច័យនាំឲ្យធ្វើល្អឬក៏សិទ្ធិមនុស្សណាអង្គការសិទ្ធិមនុស្សនឹងក៏ជាអំពើល្អឬអង្គការនេះដែលកំចាត់បងនៅធម៌គេហៅថាវិហិង្សានោះបង្កើតនៅអវិហិង្សាមកនឹងសកម្មភាពទាំងអស់នេះសុទ្ធតែជាអំពើល្អទាំងអស់សម្រាប់ជាតិអញ្ចឹងបានឲ្យចុះបើយើងចាត់ក្នុងប្រយោជន៍វិញប្រយោជន៍ណាទេប្រយោជន៍បច្ចុប្បន្នទឹកខធម្មកថាណានេះប្រយោជន៍បច្ចុប្បន្នណាដល់មកដូចនិយាយលោកតាឡើងម្ដងនេះគេហៅប្រយោជន៍ប្រាក់លោកប្រយោជន៍បរមត្តនេះឡើងអ្នកធ្វើទានសិលអីទៅតាមព្រះវិហារឋានសុទ្ធតែប្រយោជន៍ប្រាក់លោកដល់លះបង់មកសិក្សាបរមត្តផងអង្គុយធៀមនេះសុទ្ធតែប្រយោជន៍បរមត្តប្រយោជន៍អត់បានប្រយោជន៍ទៅ3ហើយព្រះជាម្ចាស់ដែលលោកមានយាងថាសត្ថាទេវមនុស្សសានំព្រះអង្គជាគ្រូអាចារ្យរបស់មនុស្សនិងទេវតាណារបស់មនុស្សនិងទេវតាព្រះអង្គជាគ្រូអាចារ្យរបស់ទេវតាព្រះអង្គធ្វើខំបដៅទេវតាផងបដៅមនុស្សផង អញ្ចឹង សួររបស់អង្គបដៅទៅនិព្វានមួយឯង អត់ទេ អត់ទេ មិនទេ។ ព្រះអង្គបដៅសត្វ និយាយអំពីប្រយោជន៍បី សត្វណាដែលត្រូវការកសាងជាតិ កសាងជាតិបានន័យថាបំរើការងាររដ្ឋ បំរើការងារមហាជន បំរើពលរដ្ឋ កសិករ កម្មករ ពាណិជ្ជករ ឧស្សាហករទាំងអស់នេះ នឹងប្រយោជន៍បច្ចុប្បន្ន ព្រះអង្គនៅសម្ដែងរបៀបរកស៊ីចិញ្ចឹមជីវិត យករក្សាទ្រព្យ របៀបស្វាគមន៍មិត្ត របៀបបែងចែកទ្រព្យសម្បត្តិត្រូវធ្វើយ៉ាងម៉េចយ៉ាងម៉េច ណែ នេះសុទ្ធតែជាអង្គើល្អទាំងអស់។ នេះលើឡាឲ្យឃើញជាតួយ៉ាងណា កាលណាខ្លះល្អរបស់គេអញ្ចឹង គេដើរទៅហើយគេឲ្យលុយ100ទៅលើអ្នកឯងនោះ គេធ្វើល្អចំពោះយើងហើយ អញ្ចឹងយើងបានយើងចង់អ្នកឲ្យទៅ តែលោកយាយនេះគាត់សរសើរ ចិត្តល្អណាស់ នេះផលនៃអំពើល្អគឺត្រង់សេចក្តីសរសើរ ឲ្យផលធៀបនៅពេលដែលគេឲ្យ100ទៅ ឲ្យផលអញ្ចឹងហ្នឹង គេហៅថាអ្វីដែលគិតណា